ចេះមានមាត់មកនិយាយតែរួចណាគិតទៅនាយករដ្ឋមន្ត្រីថៃគឺនិយាយចំថោកមែនពេលយើងឌីលអត់ខុសអញ្ចឹងណាឥឡូវនេះគេចេញคลิปមកគេចេញមកជួបជាមួយអ្នកសារព័ត៌មានណាគេថាគេលែងផ្គត់ផ្គង់ធម្មពលអគ្គិសនីអ៊ីនធឺណិតក៏ដូចជាប្រេងឥន្ធនៈមកឲ្យខ្មែរហើយណាឥឡូវសួរថាវាអ្នកលែងផ្គត់ផ្គង់ឲ្យយើងអ្នកលែងយកហ៎យើងអ្នកបិទមុនឬក៏វាអ្នកបិទតែត្រូវចាំមកពួកឯងបានតែគម្រាមឯណាណាពួកនាងឯងគឺបានតែគម្រាមឯណាពួកឯងនឹងបានតែគម្រាមឯណាណាប៉ុន្តែខ្មែរធ្វើណាហើយគ្រាន់តែចេញសារមួយម៉ាត់មកបិទផោងខ្មែរអ្នកបិទណាអត់មានហើយបិទតន់ទេណាអត់មានមកធ្វើថៃធ្នូទាំងខ្លួនឯងថោកទៀតចឹងទេណាហ្នឹងហើយហើយសន្តានថៃវាគុំតែអាលាយទេណាពូជថៃកំពុងតែអាលាយហើយតិចទៀតត្រូវបដាសាទេវតាហើយណាព្រោះតែនិយាយមិនការពិតនៅតែមានលៀបពណ៌ខ្មែរអីណាសិតតែមិនបំរើកម្មទៅលើភេរវកម្មអីណាសិតតែកម្មប្រទេសខ្មែរហ្នឹងទៅកន្លែងបំរើអាការទៅលើភេរវកម្មអីណាសិតតែខ្មែរហ្នឹងមិនកើតសិតតែខ្មែរហ្នឹងហ្គេមអនឡាញអីណាភេរវកម្មអីចេះចេះចេះទាំងខ្លួនឯង UN ក៏ហៅណមីបឿន UN ក៏ហៅស្រ័យបំភ្លឺណបេសយ៉ាពេញប្រទេសណស្រីខូចពេញប្រទេសណណាហ្នឹងហើយនេះល្អប្រទេសល្អខ្លាំងណាស់ណាគិតទៅវាចេញសណ្ដានថោកមកណាវាធ្វើដូចខ្លួនវានឹងអស់ចាណាស់ចឹងទាំងខ្លួនឯងរស់នៅលើទឹកដីគេសោះណាខ្ញុំនិយាយដែរដែរចាស់ខ្ញុំនិយាយដើម្បីកូនខ្មែរយើងទាំងអស់គ្នាចាំថាឲ្យឲ្យពួកអាកូនថៃនោះវាចាំថាពួកឯងគឺចោលលួចទឹកដីគេហើយរស់នៅលើទឹកដីគេទេទឹកដីខ្មែរអញ37ខេត្តហើយកំពុងតែថ្វាយអង្គមដូនតាអញអញកំពុងអញនិយាយដែរដែរចឹងពួកឯងកំពុងតែថ្វាយអង្គមដូនតាអញពួកឯងកំពុងតែថ្វាយអង្គមដូនតាអញពួកឯងកំពុងតែថ្វាយអង្គមដូនតាអញពួកអាសន្តានអើយណាចឹងពួកឯងវាគ្មានកំណើតអីទេណាមាននាយករដ្ឋមន្ត្រីនេះគឺចឹងដែរមនុស្សកលិចកលុចមនុស្សបាតដៃខ្នងដៃគេហៅថាពោះពាក់ស្បែកទន្សាយណាហ្នឹងណាហ្នឹងហើយចឹងបានថាវាគ្មានរីកចម្រើនទៅមុខទេតិចទៀតវាត្រូវបដាសាបខំតែគ្នាវានឹងឯងហើយអាមេទាហានភូមិភាគ2នេះហើយអាងយ៉ាងទៀតទៅហើយអាងយ៉ាងបន្តទៀតណាខ្មែរនៅមានការអត់ធ្មត់ណាបើហើយបើកអញបើកបើហើយបិទអញបិទណានៅតាមក្រោយឡើយណាតែបន្តិចទៀតបើហើយបើកក៏អញលែងបើកដែរបានដឹងប្រឹងណាអស់ទ្រាំកាលណាអស់ទ្រាំគឺតែបើកអញលែងបើកដែរអានេះចូលជំរាបជូនដល់បងប្អូនយើងផងដែរថាការបិទច្រកព្រំដែនគឺវាមានការប៉ះពាល់ទាំងសងខាងបិទទាំងអស់គឺរហូតក៏ដូចបងប្អូនថាបិទបិទណូវាអាចប៉ះពាល់ច្រើនគ្រាន់តែយើងអាចបិទប្រភេទតំណែងឬក៏ប្រភេទអីដែលយើងនិយាយដោយសម្ដេចមានប្រសាសន៍ចឹងបិទចឹងយើងបិទចឹងអូខេបិទប៉ុណ្ណឹងមុខហើយបើកច្រកបាញ់ពិចារណាឲ្យចូលអីវិញណាឲ្យចូលអីវិញហើយចំណាត់ការមិនវិញអានេះជាយុទ្ធសាស្ត្ររបស់នេះប៉ុន្តែផ្ដាំទៅពួកអាថៃងើយមួយចំនួនទាំងមីនាយករដ្ឋមន្ត្រីហ្នឹងហើយក៏អាភូមិភាគ2និងអាមន្ត្រីថ្នាក់ដឹកនាំបាយទាំងអស់ពេលខ្លះកុំក៏ក្លឿនពេកកុំគិតតែខ្លួនឯងអស់ចាពេកតាមពិតខ្លួនឯងគឺអត់បានស្មើនឹងខ្ចងលូនទៅក្រាក់ក្រាក់ផងហ្នឹងណាធ្វើដោយខ្លួនឯងអស់ចាធ្វើដោយខ្លួនឯងប្រសើរណាស់ចឹងណាលៀងគូខ្លួនឯងជ្រះសិនទៅចាំចោតប្រកាន់គេតែជួប UN សិនទៅណា